កងយីហាងបាទទូទស្សនិកជនជាទីមេត្រីនឹងជាប្រវត្តិសង្សែបដែលខ្ញុំបាទជម្រាបជូនបាទសម្រាប់ការប្រកួតគូមិត្តភាពអន្តរជាតិកម្ពុជាចិន ចុះក្រុមត្រៀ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 មប្រុងព្រៀបប្រកួតប៊ូស្ត្រងខេងអូដរីងគុណខ្មែរគូទី3ដែលជាគូអន្តរជាតិកម្ពុជាចិនទឹកទី1 round 1 បាទទឹកទី1 round 1កីឡាករបង្គោលក្រហមនៃព្រះរាជាណាចក្រកម្ពុជានាងកំណាចកោះកុងយេនលីណា បង្គោលខៀវមកពីសាធារណរដ្ឋប្រជាមានិតចិនកងយីហាង3ទឹកតែប៉ុណ្ណោះសម្រាប់អ្នកទាំងពីរចាំមើលមើលថាតើអាចដល់ទឹកទី3ឬមួយក៏យ៉ាងណាបាទដឹងតាបុកមកឆ្ងាញ់ហើយបាទគូនេះអរគុណដល់ភេសជ្ជៈពៅកម្លាំងបុត្រងបាទញ៉ាំភេសជ្ជៈពៅកម្លាំងបុត្រងឆ្ងាញ់បាទរសជាតិដិតជ្រៅធាក់មួយជើង បាទគៀងគៀងពីយេនីណាទាត់មួយជើងទៅមកងួយដៃបាទកីឡាករចិននាពេលបច្ចុប្បន្ននេះគាត់ចេះមកកាផ្លេបាទទាំងកែងទាំងជង្គង់បាទកាលមុនគឺថាជំនាញដៃហ៎ប៉ុន្តែឥឡូវអត់បានទេកែងគាត់ចេះដែរចូលមួយដៃទាត់មួយជើងបាទញាក់ញាក់ ញាក់ពីកីឡាករចិនបាទអកសម្លក់សម្លឹងគ្នាមួយចូលមួយដៃអត់ត្រូវជង្គង់យេនីណាជង្គង់កីឡាករចិនជង្គង់បាទលោកកញ្ញាកដាលបាទបាទចាប់បំបែកបាទទស្សនាជាបន្តទៀតបាទញ៉ាំភេសជ្ជៈពៅកម្លាំងមួយត្រង់ឆ្ងាញ់រសជាតិដិតជ្រៅ ធាក់ចន្ទរាមារបស់យេនីណាបាទញាក់ញាក់តាមចូលបាទតាមចូលចូលពីកងយីហាងយីហាងចូលម៉ាត់ម៉ាត់ជង្គង់យេនីណាអោបជួបកែងជង្គកែងរបស់យេនីណាអត់បញ្ញាបោះកែទៀតម៉ាស៊ីនក្តៅឲ្យទឹកមួយទាត់ទៅមកម្នាក់មួយជើងចូលឆ្វេងស្ដាំពីកងយ៉ាងទាត់ ចូលសព្រះរាមពេញរបស់កងយ៉ាងចូលមួយដៃទាត់ជើងផ្សងវិញពីយេនលីណាណាបាទចេញច្បាស់ច្បាស់បាទជាតិដូចបាទភេសជ្ជៈបើកម្លាំងមួយត្រង់បាទញាក់ញាក់ពីកងយីហាងកងយ៉ាងពីរដៃទាត់មួយជើងអូបាទច្បាស់ច្បាស់មែនតើបាទញាក់របស់បាទយេនលីណាញាក់ពីកីឡាករចិនបាត់កែងអត់ត្រូវជង្គង់មួយត្រូវ ទាត់មកជើងរបស់យេនីណាណាបាទឆ្ងាញ់ណាទាត់ជើងក្រៅមួយទៀតទាត់ទៅមកបែកផ្កាត្រែងទាត់ជើងក្រោមបែកលើសងវិញបាទញាក់ញាក់ទាត់ជើងក្រោមអត់ដល់មួយជើងទៀតរបស់បាទកងយីហាងញ៉ាំភេសជ្ជៈពៅកម្លាំងកត្រឆ្ងាញ់រសជាតិដិតជ្រៅទាត់ជើង ច ក្រោម ប់ទឹកទី1 and now round 1គូទី3ដែលជាគូអន្តរជាតិកម្ពុជាចិនទឹកទី2 round 2 បាទឈានដល់ទឹកទី2 round 2បាទរង្វាន់អាចិតខាងល្អ168ដុល្លារគុណនឹង10បាទកុំភ្លេចជាមួយនឹងរង្វាន់យ៉ាងច្រើនពីភេសជ្ជៈពៅកម្លាំងមួយត្រង់តតមួយជើងទៅមកធាក់ចន្ទរាមារបស់យេនីណាតតជើងក្រោមតតជើងក្រោមពីកងយីហាងសងវិញវាយចូលពីបាត់ដៃ ញាក់ញាក់ទាត់ជើងក្រោមទាត់ទៅមកចូលឆ្វេងស្ដាំពីកងយ៉ាងអុយលោកបែកផ្កាត្រែងកែងទាត់មួយជើងមកយណាឆ្វេងស្ដាំពីកងយ៉ាងណែទាត់ជើងក្រោមពីកងយ៉ាងញាក់ញាក់ទាត់មួយជើងរបស់ជេនីណានេះកំណាច់ក៏កុំជេនីណាចូលកែងកែងទាត់ជើងក្រោមកែង1 2 1 2ហូមួយអបូនអូបាទ ខ្ញុំស្រែកឡើងផ្្លាត់សំឡេងបាទជួយចិត្តពេកមិនធម្មតាទេបាទញាក់ញាក់តាមចូលទៀតទាត់ជើងក្រោមញ៉ាំភេសជ្ជៈបើកម្លាំងមួយស្រោឆ្ងាញ់រសជាតិដិតជ្រៅបាទទាត់បាទគៀងគៀងបាទពីកងយីហាងទាត់មួយជើងរបស់យេនីណាកែងរបស់យេនីណាអូយបាទអត់បញ្ហា រង្វាន់នៅចិត្តខាងល្អ168ដុល្លារគុណនឹង10បាទរកឃើញម្ចាស់រង្វាន់17នាក់បន្ថែមទៀតបាទញាក់ញាក់មួយជើងទាត់ទៅមកវាយម្ដាយទៀតបាទញាក់ញាក់ធាក់ចន្ទរីមានរបស់ជេនីណាធាក់ចន្ទរីមានរបស់ជេនីណាម៉ាំងទៀតចូលមួយដៃអោបជាប់ជង្គង់ជេនីណា ជង្គង់ជេនីណាជង្គង់ជេនីណាបាទចូលមួយមួយច្បាស់ឆ្ងាញ់ជាតិដូចបាទភេសជ្ជៈបើកម្លាំងមួយត្រង់កែងរបស់កុងយ៉ាចូលមកទាត់ជើងរបស់ជេនីណាញាក់ញាក់អញាក់ញាក់តាមចូលធាក់មួយជើងអត់ចេញផុតបាទសម្លក់សម្លឹងគ្នាគៀងបាទអអ្នកណាចេញមុនទាត់មួយជើងរបស់កងយីហាងយ៉ាចេញអត់ផុតពីយេនីណាតែចំទួរីមានទាត់ទៅមកម្នាក់មួយជើងញ៉ាំភេសជ្ជៈបើកម្លាំងមួយត្រឆ្ងាញ់រសជាតិដិតជ្រៅរង្វាន់យ៉ាងច្រើនស្រិតស្រាប់នៅក្រោមវល់កំប៉ុងជាពិសេសរង្វាន់អាចិតខាងល្អ168ដុល្លារគុណ ចប់ 10 ជាគូអន្តរជាតិកម្ពុជាចិនទឹកទី3ជាទឹកផ្ដាច់ព្រាត់ Final Round បាទឈានដល់ទឹកទី3បងប្អូនបាទសូមសម្លេងផ្ដល់កម្លាំងចិត្តឲ្យបានខ្លាំងខ្លាំងមួយបាទទឹក3យេនីណាប៉ះជាមួយនឹងកីឡាករចិនកងយីហាងឆ្វេងស្ដាំចូលមកកែងប្រខាន់ពុះសិលាអត់ត្រូវម៉យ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 ហក់មួយជើង បាត់មកកែងអោបជាប់ពីយេណាបាទបំរុងលេងកែងតែលោកអញ្ញាកដាលចាប់បំបីតាន់តាមចូលបាទពីកងយីហាងទាត់មួយជើងរបស់កងយីហាងចាប់ជើងជាប់មួយដៃពីរដៃបាច់ផ្កាត្រែងពីយេនីណាកែងកែងអូបាទស្ដាប់លោកអញ្ញាកដាល បង្គោលស Neutral Corner សូមសម្រួល បាទឥឡូវបាទសូមសម្រួលបាទកញ្ចាប់ការពារបន្តិចសិនបាទឲ្យឈ្លាននៅក្នុងឱកាសនេះខ្ញុំបាទក៏សូមជម្រាបជូនដំណឹងក្តៅក្តៅបាទពីម្ចាស់រង្វាន់អាចិតខាងល្អ168ដុល្លារគុណនឹង10បានរកឃើញ ប្រកួតបន្ត ត្រូវរង្វាន់ Continue to 17 fight បន្ថែមទៀតបាទទស្សនាជាបន្តទៀតគៀងហើយពីកងយីហាងញាក់ញាក់ហក់មួយជើងក្រោមធាក់ចេញវិញពីយេនីណាបាទតាមចូលតាមចូលពីកងយីហាងមួយកែងអត់ត្រូវជង្គង់យេនីណាជង្គង់យេនីណាកែងរបស់កងយីហាង បាទតែកែងមិនទាន់ចំចំណុចដែលសំខាន់ធ្វើឲ្យបាយទេបាទបាទញ៉ាំភេសជ្ជៈបើកម្លាំងមួយស្រងឆ្ងាញ់រសជាតិដិតជ្រៅបាទតាមចូលជាបន្តទៀតមកបាទមួយជើងបាញ់មិញនេះបាទអីសីចោលឈើច្រត់តែមិនត្រូវបាទតាមចូលពីកងយ៉ាងទាត់ជើងក្រោមធាក់មួយជើង មួយជើងរបស់យេនីណារត់ចជើងជិះសមុទ្រតាមចូលមួយដៃរបស់កងយីហាងកងយីហាងបៃលឿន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 ហឺញាក់របស់យេនីណាញ៉ាំភេសជ្ជៈបើកម្លាំងមួយស្រស់ឆ្ងាញ់រសជាតិដិតជ្រៅបំរុងលោកធាក់មួយជើងរបស់យេនីណាបាទអូបាទបាទសប្បាយសប្បាយវាយគ្នាមកឆ្ងាញ់បាទហក់គៀងហ่ะគៀងហ่ะបាទញាក់រៀងខ្លួន ប្រហែលអត់បានទេគូនេះចាក់មួយជើងចន្ទល់រាមារបស់យេនីណាមកវិញហើយបាទពីកងយីហាងកងយីហាងសម្លក់សម្លឹងរកកន្លែងហើយបាទចេញដៃឲ្យចេញជើងជាមើលសិនចូលមួយដៃចាក់មួយជើងរបស់យេនីណានីណាចាប់អោប បាទហូមួយបងប្អូនណែបាទតាមចូលពីកងយីហាងកងយីហាងបាត់មកកៃស្លឹងឆាបតែជេនីណាទៅផុតតាន់ធាក់មួយ បាទសូមអរគុណកីឡាករបង្គោលខៀវគង់យីហាងមកពីប្រទេសចិនឈ្នះកីឡាករបង្គោលក្រហមដោយពិនទូ បាទអបអរសាទរកីឡាករបង្គោលខៀវបាទគឺគង់